สวัสดีក្នុងគណនីជួយគណីបន្តទៅជាមួយនឹងការសម្ដែងសាច់រឿងប៉ុនស្នាឆ្លងភពភាគទី22ដែលជាភាគបន្តទៀតភាគថ្មីទាំងអស់គ្នាណាយើងកុំភ្លេចជួយចុចស្លាយចុច Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយទៅដើម្បីទទួលបាននូវវីដេអូភាគថ្មីថ្មីបន្តទៀតចិត្តចប់ហើយនេះក៏ជាកំណត់ន័យ APA របស់ Admin សម្រាប់បងប្អូនចង់ឧបត្ថម្ភគ្រប់ត្រនងពេញចិត្តជំពូការសម្ដែងសាច់រឿងអាចឧបត្ថម្ភទៅតាមរយៈកំណត់ន័យមួយនេះផងណាអរគុណច្រើនយើងជួបមកដល់សាច់រឿងរបស់យើងតែម្ដងតទៅ penisasa បន្តបានដឹងថាលោកជីនៀនមិនមែនជាគូប្រេងរបស់នាងណានគំ pon តតាមរកហើយមករៀបការជាមួយគ្នាដើម្បីឲ្យនាងអាចបំពេញតួនាទីស្វែងរកគូប្រេងទៅឲ្យលីយូននាងខ្លួនប្រាណមួយនេះហើយនាងនឹងអាចវល់ទៅតាមសម័យកាលបច្ចុប្បន្នវិញបាននោះទេនាងទៀតទៅបានដឹងថាការពិតទៅสนามសម្លាក់នៅក្រៅកករបស់លោកជីនៀននោះគឺកាត់ឡើងដោយសារតែគេបានជួយសង្គ្រោះវិនជនដែលជាបងស្រីរបស់ថានស៊ីតែប៉ុណ្ណោះមិនមែនគេបានជួយសង្គ្រោះយូននាងកាលពីមុននោះទេហើយមានការមិនអស់ចិត្ត ការកោពីមុនលោកជំទានធ្លាប់មានសងសាមានស្នេហាប្តីដែរឬក៏អត់ទេមិនបានជិមើលតេកីនឹងដូចជាមិនងាយទទួលយកស្នេហាពីនារីតាមអាមេនអញ្ចឹងអ្នកបំរាដល់ចំណិតបញ្ញានឹងគាត់ក៏បានដឹងរឿងជាច្រើនតាក់ទងជាមួយនឹងលោកជំទាននោះណាអញ្ចឹងគាត់ក៏បានប្រាប់តាមដំណាទៅថាការពិតទៅគឺដោយសារតែលោកម្ចាស់ធំរបស់ខ្ញុំកាលពីមុនដែលជាឪពុករបស់អ្នកប្រុសលោកជំទាននឹងបានសម្លាប់ខ្លួនទៅតាមអ្នកស្រីធំបន្ទော်ពីអ្នកស្រីធំបានស្លាប់ទៅពួកគាត់ទាំងពីរអ្នកនឹងគឺពិតជាស្រឡាញ់គ្នា គាត់កត់កថាស្នេហាវានឹងអាចធ្វើឲ្យប៉ះពាល់ទៅដល់ការងាររបស់គាត់ណាមួយទៀតបើសិនមកគាត់មានស្នេហាហើយនោះគឺគាត់នឹងធ្វើដូចជាឪពុករបស់គាត់អញ្ចឹងដែរគឺត្រូវតែស្មោះត្រង់ជាមួយនឹងគ្នានោះនៅជាមួយគ្នារួមសោករួមទុក្ខស្លាប់រស់ជាមួយនឹងគ្នាគ្រប់ពេលវេលាថាសាសនាបន្តឲ្យបានដឹកនាំមួយនឹងទៀតហើយក៏ mong ឲ្យគุยពិចារណាពិបាកចិត្តតាមម្នាក់ឯងណាថាធ្វើមិនទៅបើខ្ញុំປັບរឿងនឹងទៅកັນគេថាខ្ញុំនឹងអាចរលីខ្លួនចਿੰងពីវិភពមួយនឹងបាត់នោះចោះតិចគេទៅសំឡាប់ខ្លួនតាម គេមិនបានជំរុញតែខ្ញុំត្រូវរើបំពេញសំណងរបស់លីយូនៀងខ្លួនប្រាំមួយនឹងប៉ុន្នឹងសាសាអើយឯងធុំមិនអាចទ្រឡប់ទៅពិភពរបស់ឯងវិញបានទៅតែលោកជីនៀនវិញគេក៏បានមកជួបជាមួយនឹងព្រះនាងយានជឺព្រះនាងយានជឺបានឲ្យឆ្នាំតែគេមកគន់ដប់រំៃជាបានរបួសឆ្លៀតឱកាសនៅក្នុងពេលនេះលោកជីនៀនគេក៏បានអគុណទៅកាន់ព្រះនាងយានជឺថារាល់តង្វើទាំងអស់ដែលព្រះនាងយានជឺតែងតែលួចជួយគេពីខាងក្រោយខ្នងនឹងគេបានដឹងគ្រប់យ៉ាងទាំងអស់ក៏សូមអគុណតតដល់គំនិតដ៏ល្អរបស់ព្រះនាងយានជឺទឹកចិត្តដ៏ល្អដែលមានចំពោះគេដែរក៏ប៉ុន្តែ ពេលមានមនុស្សដែលឆ្លាញ់រួចបាត់តើហើយដូច្នេះមិនអាចទទួលយកការឆ្លាញ់ពីប្រនិងយិនជឺបាននោះទេប្រនិងយិនជឺបន្តវិបត្តិបានលឺសម្ដីរបស់លោកជំនាញមួយនឹងហើយនឹងក៏បានពោលប្រាប់ប្រតិកម្មលោកជំនាញវិញថាបើអ្នកប្រុសលោកជំនាញនិយាយត្រង់ត្រង់បែបហ្នឹងតើហើយនោះខ្ញុំក៏គ្មានអ្វីត្រូវនិយាយប្រតិកម្មអ្នកប្រុសវិញដែរតែនៅដាលចាក់ចែងទៅលោកជំនាញក៏បានតបមកការប្រនិងវិញថាអំភើលអត់ដែលប្រនិងតាំងតែជួយខ្ញុំកាលពីមុននោះខ្ញុំគ្មានអ្វីតបស្នងទេក៏ប៉ុន្តែបើសិនជាថ្ងៃក្រោយប្រនិងត្រូវការអ្វីឲ្យខ្ញុំជួយនោះ បីជួយប្រនាងវិញជាមិនខាននោះទេនៅពេលនឹងប្រនាងគាត់ក៏បានដើរចេញទៅនៅអំរើររបស់លោកជំនាញក៏បានចូលមកដល់ឋាននៅពេលនេះអ្នកប្រុសមិនត្រឹមតែធ្វើឲ្យនារីម្នាក់ហ្នឹងខូចចិត្តខកបេះដូង꺥បេះដូងស្លាប់ទេព្រោះតែនារីម្នាក់នោះគឺជាប្រនាងនៃនគរសៀថែមទៀតផងចំណាយស៊ូសងឈរវិញមិន toy បានដឹងថាលោកមន្ត្រីអីបានស្លាប់ទៅហើយនោះហើយដល់គេបានដឹងដំណឹងលរៀងលរៀងថាលោកមន្ត្រីអីម្នាក់ហ្នឹងបានធ្វើអំពើខុសឆ្គងជាច្រើនដោយជិការពាក់ព័ន្ធជាមួយនឹងការសម្លាប់ម ក <Nee liksomality> ៏ ਸੰ បាររឿងនេះត្រូវបកអក្រាតមែននោះគេក៏បានហាជាកិច្ចបំផត់ពីជាប់ពះពន់ជាមួយនឹងគិតកោដែរអញ្ចឹងនោះអញ្ចឹងគេក៏បានសម្រាប់ចិត្តប្របុលល ুক ជំនាញទៅជប់គ្នានៅឯសាលាដែលពួកគេនឹងឆ្លប់រៀនជាមួយគ្នាគឺរៀនតន្ត្រីរៀនភ្លេងជាមួយគ្នានោះណាណាហើយនៅពេលនឹងដែរស៊ូសង្ឈុនក៏បានរំលឹកទៅកាលអតីតភាពរបស់គេដែលតែងតែប្រឡងប្រជែងជាមួយនឹងល ুক ជំនាញតាំងពីក្មេងមកម្ល៉េះហើយមូលហេតុឱ្យបានជាអ្នកភ្លេងទាំងអស់គ្នាការនៅពីក្មេងនឹងគឺគេតម្រូវឱ្យស្លីបពះសរបៀបហ្នឹងគឺត បានគូមានចាត់កុំកួនប៉ុណ្ណាំងបច្ចេញជាមួយគ្នារហូតដល់មានកំណុំនោះទេដូច្នេះហើយគេក៏បានយល់អំពីចំណុចនឹងមកដល់នៅពេលនេះគេក៏បានប្រតិកម្មលូកច្នៀនថាខ្ញុំតែងតែប៉ុណ្ណាំងបច្ចេញជាមួយឯងកន្លងមកនេះប៉ុន្តែមិនមែនខ្ញុំស្អប់ឯងឬក៏មានកំណត់ចង់សម្រាប់ឯងនោះទេខ្ញុំគ្រាន់តែខ្លាចខ្លាចតែប៉ុណ្ណោះដោយសារតាំងពីត ôi មកដល់ពេលនេះឯងគឺមានទេពកុសលដែលអស្ចារខ្ញុំមិនដាច់យកគ្នាឯងសូម្បីតែម្ដងខ្ញុំខ្លាចក្រែងថានៅថ្ងៃក្រោយខ្ញុំមិនអាចឈរជើងនៅក្នុងសាលារបស់ខ្ញុំបានបន្តទៀតដូច្នេះ ប៉ុន្តែពេលនេះខ្ញុំដឹងយ៉ាងច្បាស់ថាខ្ញុំបฏิบัติបានធ្វើខុសជាមួយនឹងលោកមន្ត្រីអ៊ីម៉ែនឯងក៏បារម្ភអីខ្ញុំទៅសារភាពអំពីទุกកំហុសរបស់ខ្លួននៅចំពោះមុខមន្ត្រីទាំងអស់នោះជាមិនខានគឺចង់ឲ្យលោកចងនឿនថាឈប់សិនឯងមិនចាំបាច់ធ្វើបែបនឹងនោះទេព្រោះឯងក៏ជាស្រ្តីម្នាក់ដ៏ល្អរបស់ខ្ញុំដែរខ្ញុំមិនចង់បាត់បង់ស្រ្តីដែលមានធ្វើដៃល្អបែបនឹងនោះទេគ្រាន់តែឯងចង់ចាំនៅអ្វីដែលឯងបាននិយាយជាមួយខ្ញុំនៅពេលនេះទៅបានហើយថាដៃរបស់ដន្ត្រីកម្នាក់នឹងគឺវាមានសារៈសំខាន់បែបណាចំពោះដន្ត ចឹងឲ្យតឯងដឹងខុសទៅគឺវាបានហើយនឹងប្រៃអស់ពីលទ្ធភាពដើម្បីប្រគល់យកជ្នះចាញ់ជាមួយខ្ញុំនៅក្នុងពេលវិធីប៉ុនខាងមុខនឹងទៅចំណៃអាយុនាងឬកូលីសាសារបស់យើងនេះវិញនោះក៏បានស្កាត់មកជប់ជាមួយនឹងប្រនិងយិនជឺហើយបាននាំប្រនិងយិនជឺទៅក្លាយលក់មសៅលក់គ្រឿងសំអាងផ្សេងផ្សេងទៀតថែមទាំងបានปรับទៅកាន់ប្រនិងយិនជឺជាមួយនឹងម្ចាស់តូបនៅកន្លែងហ្នឹងថាចាប់ពីថ្ងៃនឹងតទៅមសៅដែលប្រនិងយិនជឺប្រើមួយជីវិតហ្នឹងគឺនាងនឹងចាញ់លុយឲ្យរហូតចាញ់លុយចាញ់ប្រាក់ ជឹងក៏បានប្រាប់ទៅតកែស្រីនឹងថាឲ្យត្រៀមសម្រាប់ឈុតធំសម្រាប់រនាំងយិនជឺថ្ងៃក្រោយតែម្ដងទៅបន្ទាប់មកសាសាក៏បាននាំរនាំងយិនជឺនឹងទៅដើរលេងនៅក្នុងក្រុងណឺជុំវិញក្រុងនឹងមើលបរិយាកាសអ៊ូអូមើលបរិយាកាសស្អាតស្អាននៅជុំវិញក្រុងនឹងទាំងអស់នឹងបានសួរទៅប្រនាងយិនជឺថាបរិយាកាសនៅក្នុងក្រុងមួយនេះគឺស្អាតដែរឬក៏អត់ទេប្រនាងតើប្រនាងអាចមានកំណត់ចង់រស់នៅទីនេះបន្តទៀតដែរឬក៏អត់ បន្ទាប់មកនាងក៏បានរៀបរាប់អំពីចំណងចម្ណូតច្បដរបស់លោកជីនៀនប្រាប់ទៅកាន់ព្រះនាងយិនជឺឱ្យបានដឹងទាំងអកកម្មកិរិយាមុនពេលគេញអកកម្មកិរិយាបន្ទាប់ពីញ៉ាំអាហារពេលល្ងាចពេលយប់រួចគឺគេតែងតែញ៉ាំបង្អែមញ៉ាំបង្អែមជាហួយញ៉ាំនំជាហួយដោយជាកូនក្មេងចឹងដែរចុះច្បដរបស់ប្អ្អែមប្អ្អែមរួចខាងហ្នឹងក៏បានលើកទឹកចិត្តសរសើរទៅកាន់ព្រះនាងយិនជឺថាព្រះនាងយិនជឺគឺជាគ្រូសាររាជវងដលថ្លៃថ្នូរមួយ សិនបាប្រនាងអាចរៀបការជាមួយនឹងลูกជំនាញបាននោះគឺពិតជាក្នុងមួយអាចមួយដែលអាចជួយลูกជំនាញឲ្យសម្ bracht នៅក្នុងព្រឹត្តិការណ៍របស់គេនឹងបានយ៉ាងងាយស្រួលតាមទៀតផងនៅពេលនឹងដាននេះប្រនាងយិនជីក៏ចាប់បានឆ្ងល់ថាតើនាងកំពុងតែនិយាយអីគេព្រោះតែនាងកំពុងតែសរសើลูกជំនាញនឹងគ្រប់បទពិសោធន៍ទាំងអស់ឲ្យបញ្ជូនមកជួបខ្ញុំនៅជាមួយគេតាមទៀតផងតើនាងកំពុងតែមានបំណងអីទៅសាសាក៏ចាប់ផ្ដើមលិញឬលងស្រោតទឹកភ្នែកមកនឹងបាននិយាយថាការពិតទៅខ្ញុំមិនអាចនៅជាមួយគេអស់មួយជីវិតបានទេខ្ញុំចង់ឲ្យប្រនាងនៅជាមួយនឹងគេតាប្រនាងឆ្លាញ់ជាដែរឬក៏អត់នាងយិនជីក៏បានងក់ក្បាលឆ្លើយថាត្រូវហើយខ្ញុំស្រលាញ់គេ ចឹងសាសនាថាអត់ឯទេខ្ញុំនឹងជួយប្រនាងឲ្យបាននៅជាមួយនឹងល ুক ជំនាញគ្រប់មជ្ឈបាយទាំងអស់ខ្ញុំប្រហែលជាមិនអាចនៅទីនេះបានបន្តទៀតនោះទេនៅពេលហ្នឹងប្រនាងជំនឿក៏បានសួរទៅវិញថាតើអ្នកប្រុសល ুক នោះព្រមដែរឬក៏អត់សាសនាថាឲ្យតែប្រនាងជំនឿយល់ព្រមខ្ញុំនឹងរកគ្រប់មជ្ឈបាយទាំងអស់ដើម្បីធ្វើឲ្យល ুক ជំនាញព្រមរៀបការជាមួយនឹងប្រនាងខ្ញុំដឹងថាយ៉ាងណាក៏ដោយល ুক ជំនាញក៏នៅតែអាចធ្វើជាប្តីល្អគេគឺជាប្រុសដែលល្អម្នាក់និយាយចាំស្ដាប់ការរៀបរាប់របស់សាសនាយូរតើនឹងរហូតដល់ប្រនាង ដោយមើលទៅកំសត់ខាងពីញដូចជាសាសានឹងលះបងចាស់ណាស់ប៉ុន្តែមើលទៅនាមដូចជាមានទុកលម្បាក់អ្វីមួយដែលមិនអាចនិយាយបាននៅក្នុងរឿងមួយនេះដូច្នេះហើយប្រនិងយិនជីក៏ជាយឹមសួរទៅកាន់សាសាដូចគ្នាប៉ុន្តែនយាយយ៉ាងណាសួរយ៉ាងណាក៏សាសាមិនព្រមឆ្លើយសម្បុយតែមួយម៉ាត់តែបន្ទាប់សាសាក៏ទទួលបានសម្បត្តិមួយពីលូជីនៀនដែលបានអង្ជើញនាងទៅជួបគ្នានៅឯមាត់បឹងនោះនៅពេលដែលទៅដល់ទីនោះក៏ឃើញថាលូជីនៀនកំពុងតែបង្ហោះខ្លាំងយ៉ាងសង្ហា តែមានស្រីស្រីជាច្រើនកំពុងតែនាំគ្នាចោមរោមមើលរូបរាងដកសង្ខាររបស់ลูกជំនាញហ្នឹងណាហើយស្ងើចសរសើរទៅកាន់ลูกជំនាញយ៉ាងខ្លាំងប្រុសម្នាក់ម្នាក់តែងតែលងស្នែងลูกជំនាញខ្ស្ទើរតែទាំងអនខេនទៅឲ្យតែស្រីស្អាតស្អាតនៅកន្លែងហ្នឹងដូច្នេះនៅពេលដែលសាសាសបានដាល់ទៅដល់ទីនោះទៅហើយនឹងមានបាយជាមានហ៊ានចូលទៅជួបជាមួយនឹងลูกជំនាញទៅវិញបានត្រឹមតែឈរសំលឹងមើលគេពីចម្ងាយនិយាយតែម្នាក់ឯងថាធ្វើម៉េចនឹងខ្ញុំអាចចាក់ចែងពីទីនេះដោយទុកឲ្យลูกនៅបែបនឹងបានទៅតែខ្ញុំក៏មិនអាចរូននៅជាមួយនឹងลูกបន្ទរទៀតបាននោះដែរអញ្ចឹងហើយនាងក៏បានទៅយកដៃអែលសមោលនឹងអែលរូបរាងគេពីចម្ងាយបែបហ្នឹងអីណា ពួកហៅនឹងក៏ត្រៀមតៃនឹងដាចាក់ចេញពីកន្លែងហ្នឹងទៅការពុតទៅនឹងលោកជំនាញក៏បានដឹងដែរថាសាសាមកយុដល់ទៅហើយប៉ុន្តែមិនបានជំនាញមិនព្រមដាស់មកជួបគេបែបហ្នឹងផ្ទុយទៅវិញរងចាំបន្តិចធ្វើពុតជាមិនដឹងខ្លួននឹងបាយយសាសាបានដាចាក់ចេញពីកន្លែងហ្នឹងទៅធ្វើគេនឹងក៏អសង្ឃឹមយ៉ាងខ្លាំងមិនដឹងថាសាសាហ្នឹងមានកំណត់អាយុឬក៏កំពុងតែមានទុកលម្អអាយុនោះទេគេនឹងក៏ចាប់ដឹងពិបាកចិត្តយ៉ាងខ្លាំងដែរក៏បានទម្លាក់ខ្លាំងរបស់គេដែលកំពុងតែមកហ តែមែនឯនទីនេះហើយលោកជំនាញនិស្សិតបတ်ដំណឹងរបស់សាសាចរន្តថ្ងៃខាងពេជហើយមើលទៅនេះដូចជាចង់គិតໄວ້ពីគេដូចជាមានកំណត់អវ័យមួយមានទุกលម្បាក់អវ័យមួយនៅខាងក្នុងរឿងមួយនេះអញ្ចឹងហើយនឹងក៏ព្យាយាមដាររកសាសាគ្រប់ទីកន្លែងទាំងអស់ដារสู่គេสู่ឯងតើការធ្លាប់ឃើញនារីម្នាក់នេះដែរឬក៏អត់ទេ តូចចោសួរឡើងអស់ជច្រានផ្លូវអស់រយៈពេលច្រានថ្ងៃមកហើយក៏បន្តែគ្នាពីណាបានជួបជាមួយនឹងសាសាតលិសោះក៏ធ្វើឲ្យគេនឹងចាប់តាមអស់សង្ឃឹមគណៈពេរិសាសាថ្ងៃនេះនឹងក៏ពុំតែអង្គុយពិបាកចិត្តតែម្នាក់ឯងហើយលោកជីនៀនឯវិញនឹងក៏មកអង្គុយភឹកស្រាតែម្នាក់ឯងបណ្ដាយំបណ្ដាសំរត់ទឹកភ្នែកបណ្ដាណាថាមិនដឹងថាសាសាមានរឿងអ្វីនោះទេស្រាប់តែនៅពេលនឹងដែរប្រនាងយិនជឹងនឹងក៏បានមកជួបជាមួយនឹងលោកជីនៀននឹងបាននិយាយរឿងតកតងជាមួយ បានប្រានាងជាជឿបានសួរទៅកាន់លោកជាងនាងថាខ្ញុំលើឋានអ្នកប្រុសលោកនឹងតាមរោងនាងសាសាចរានថ្ងៃមកហើយកាលពីម្បានថ្ងៃមុននាងបានទៅជួបខ្ញុំនឹងនិយាយពីចំណម្លងជាច្រើនខ្ញុំគិតថានាងដូចជាកំពុងតែមានរឿងអ្វីហើយលះបានតុប្រួយរបស់នាងហើយមុនទៅនោះពី ASN នៅវិញក៏កំពុងតែមានការប្រួយបរំចម្ពោះលោកជាងនាងរួមជាមួយនឹងបងស្រីសាសារបស់នាងដែរសាស្ត្រប្របត្តិខ្លួនចរានថ្ងៃខាងពេងនាងមិនដឹងថាទៅពឹងអ្នកណាឲជួញទេក៏បានទៅជួបជាមួយនឹងអ៊ីស៊ូជីបពួលគេនឹងទៅរកសាសាជាមួយនឹងគ្នាទៅ ទោះនៅក្នុងសាលារមណីយដ្ឋានរបស់លោកជីនៀនពេលនេះក៏ពុំតែក្រឡាប់ចាក់ហើយដោយសារតែសាសាបានបាត់ខ្លួននឹងក៏មិនតែនៅពេលនេះម្ដាយរបស់អ៊ីស៊ូជីក៏បានបដិសេធបានស្រីមិនទូទៅកាន់កូនប្រុសថាឪពុករបស់ឯងទៅតែស្លាប់ទៅថ្មីៗទេម៉េចបានជាឯងនៅតែជប់ជុំជាមួយនឹងកូនជីនៀនគ្មានគំនិតអ្វីសម្បិតតែបន្តិចជាមួយនឹងគេបែបហ្នឹងគេគឺជាបំផ្លាញសភាពអង្គលគ្រួសាររបស់យើងធ្វើឲ្យឪពុករបស់ឯងនឹងបានស្លាប់ម៉េចបានជាឯងមិនផ្លេចគំនិតទាំងអស់ហ្នឹងអ៊ីចឹងឯងមិនចង់ចាំទេអីនៅពេលនឹងដែរនឹងឯងអ៊ីស៊ូជីថាជុំអត់មានអ្វីត្រូវគុំគួនខឹងជាមួយនឹងកូនជីនៀនទេគេធ្វើរឿង sort ឲ្យត្រឹមត្រូវទាំងអស់ ពេលនឹងផ្ដាស់របស់គេខំយ៉ាងខ្លាំងតើបានធ្វើកំ pl ៀងកូនមួយកំ pl ៀងណាថាប្រ দেই ផ្ដាស់គេធ្វើរឿងត្រឹមត្រូវស្អីទៅគេបង្កោឲ្យអពុររបស់ឯងស្លាប់គេគឺជាហេតុកោសំឡាប់អពុររបស់ឯងឯងតែងតែនិយាយថាលុចជំនាញគឺជាមនុស្សត្រឹមត្រូវធ្វើឲ្យໄວដើម្បីទយុទ្ធធ្ងរទយុទ្ធធ្ងរគឺគេមកបំផ្លាញសភ័កមង្គលគ្រួសាររបស់យើងបែបហ្នឹងមែននៅពេលនឹងដែរអ៊ីស៊ូជឿក៏បានប្រតកម្មម្ដាយវិញថាមិនមែននោះទេគាត់ទៅអ្នកដែលបំផ្លាញគ្រួសាររបស់យើងពិតប្រាកដនោះគឺ បងអ្នកដែលបានស្លាប់នៅក្នុងភ្លើងដែលលោកមជ្ឈិយីបានសម្លាប់ហ្នឹងណាគឺសម្លាប់វណ្ជនតម្នាក់ទេក៏ប៉ុន្តែមកជាបង្កអីមនុស្សទាំង12អ្នកផ្សេងទៀតបានស្លាប់គឺជាក្បួនប្រតិកម្មម្ដាយរបស់គេថាមនុស្សទាំង13អ្នកភ្នៅទាំង13នៅទីនេះគឺសត្វតែសត្វបានស្លាប់ដោយសារតែពុកទាំងអស់គឺពុកគ្រាន់តែចង់មកបတ်ផោះតាំងតែដែលបានដឹងពីប្រវត្តិរបស់គាត់កាលនោះគឺវណ្ជនមកសុំឲ្យគាត់ជួយហើយវណ្ជនបាននឹងពីប្រវត្តិរបស់គាត់គ្រាន់តែគាត់ចង់មកបិទមាត់នាងតែម្នាក់ក៏ប៉ុណោះគាត់បានសម្លាប់មនុស្សទាំង12 លុចជាញញឹមធ្វើបែបហ្នឹងគឺគ្រាន់តែមិនចង់ឲ្យពុកដាស់ផ្លើខបន្តទៀតតែបំណងទេមែននៅពេលនឹងដែរមកដាស់ឲ្យស្ដាប់លើដបងឡើយអត់ចង់ជឿនោះទេព្រោះថាគាត់គិតថាប្តីរបស់គាត់នឹងគ្រាន់តែជាអ្នកដឹកត្រីក៏ប៉ុន្តែគឺជាទីមន្ត្រីម្នាក់ដែលមានចរិតស្លូតបូតមិនហ៊ានទាំងសម្ລັບមន់ផងព្រឹងអីថាថាទៅសម្រាប់មនុស្សដែលឆោឆាបែបហ្នឹងគាត់មិនជឿនោះទេมันអាចទៅរួចបែបហ្នឹងឡើយឯនិយាយទាំងអស់ហ្នឹងវាសិតតែជាការបំភືសទាំងអស់នៅពេលរឿងដែរនឹងអ៊ីចឹងជាថាការពិតទៅខ្ញុំដឹងថាម៉ែបានដឹងរឿងគ្រប់យ៉ាងទាំងអស់ដឹងជាងខ្ញុំទៅទៀតនោះគ្រាន់តែម៉ែនឹងមិនចង់ជឿតែប៉ុណ្ណោះ មិនទើបបានដឹងថាកូនប្រុសបាននិយាយត្រឹមត្រូវទាំងអស់ចឹងណាគាត់ស្រော့ទឹកភ្នែករួយហ្នឹងក៏ស្ទើតែឆ្លឡប់នៅកន្លែងហ្នឹងទៅហើយទៅពេលហ្នឹងគាត់ក៏ចាប់បានអស់សង្ឃឹមដាល់ស្ញយស្នើត្រឡប់ទៅផ្ទះវិញទៅដែលបានបានឲ្យកូនប្រុសនឹងជួនគាត់ទៅវិញនោះទេគឺគាត់សុខចិត្តដាល់ទៅតែម្នាក់ឯងកំពុងតែប្របាក់ចិត្តហ្នឹងណាចំណែកឯសាសារបស់យើងវិញកំពុងតែអង្គុយកាន់ពិនរបស់នាងអាហ្នឹងគេហៅថាភីផាអ្នកទាំងគ្នាណាកាន់ភីផារបស់នាងបន្តនៅនឹងការទុកតែម្នាក់ឯងនៅកន្លែងហ្នឹងណាត្រាប់តែនៅពេលហ្នឹងដែរលោកជំទានគាត់ក៏បានដាល់ទៅដល់តែទឹកមុខក្រៀមក្រំជាទីបំផត់ហើយកំពុងតែមានចម្ងល់ថាម៉េចបានជាសាសាព្យាយាមកិច្ចមុខ២គេ សាក៏បានបំលំធ្វើពុតជានិយាយទាំងគួចស្អប់ខ្ពើមទៅកាន់លោកជំនាញយ៉ាងខ្លាំងអសង្ឃឹមនិងគ្មានទំនុកចិត្តទៅលើលោកជំនាញបន្តទៀតណាថាពីដំបូងឡើយខ្ញុំជ្រើសរើសអ្នកប្រុសគឺគិតថាអ្នកប្រុសគឺជាមនុស្សមានទេពកសលអាចដឹកនាំក្រុមភ្នាងទាំងអស់គ្នារបស់សាលាអ្នកប្រុសយកជោគជ័យបានក្នុងថ្ងៃណាមួយធ្វើឲ្យខ្ញុំនៅល្បីឈ្មោះទៅតាមនឹងដែរក៏ប៉ុន្តែមកដល់ដល់ពេលនេះអ្នកប្រុសធ្វើឲ្យខ្ញុំអសង្ឃឹមខ្លាំងមែនទេសុំបីតែតម្ណាញក្នុងការគ្រប់គ្រងសាលារបស់អ្នកប្រុសក៏ត្រូវបានបាត់បង់ដែរតែខ្ញុំជឿជាក់ ខ្ញុំមានអ្វីដែលអាចទីពឹងជាមួយនឹងអ្នកប្រុសបានតរទៀតអញ្ចឹងហើយខ្ញុំមិនគួរណាទៅនៅជាមួយអ្នកប្រុសបន្តទៀតនោះទេនៅជាមួយនឹងអ្នកប្រុសនោះធ្វើឲ្យខ្ញុំជួបគ្រោះថ្នាក់រហូតត្បូងឡើយខ្ញុំគិតថាមិនព្រមបោះបង់ហើយកុំមិនខ្លាចអំពីគ្រោះថ្នាក់ទាំងអស់នឹងដែរកុំតែបន្តទៅបានជួបគ្រោះថ្នាក់ជាច្រើនដងជាមួយនឹងអ្នកប្រុសនៅក្នុងភ្នឹងនឹងមកធ្វើឲ្យខ្ញុំស្ទើរតែបាត់បង់ជីវិតជាច្រើនដងមកហើយដូចនេះហើយតើអាចឲ្យខ្ញុំទៅទ្រាំប្រថុយជីវិតជាមួយនឹងអ្នកប្រុសប៉ុណ្ណាដងទៀតអ្នកប្រុសធ្វើឲ្យខ្ញុំនឹងខកច នៅពេលនេះលោកជីនៀនគាត់បានសួរថានៅពេលនេះបុគ្គលបានជីនៀននិយាយបែបនឹងទៅវិញប្រកាសពីមុននៅពេលដែលខ្ញុំត្រូវបានគេបណ្ដឹងចាញ់ពីសាលានោះនឹងតែងតតាមខ្ញុំរហូតលើកទឹកចិត្តខ្ញុំរហូតនៅពេលនេះនឹងបានជីនៀនបែបនឹងទៅវិញតានឹងកំពុងតែមានតុព្រួយអ្វីមានដារីក៏អត់នឹងកំពុងតែលះបាំងនឹងការលម្អអ្វីមានដារីក៏អត់ប្រាប់ខ្ញុំមកប្រាប់ខ្ញុំតាមត្រង់មកពួកយើងនឹងតស៊ូពូពីជាមួយគ្នាបន្តទៅទៀតគេបានស្ទុះមកអោបຢູ່នឹងពីខាងក្រៅអញ្ចឹងណាហើយសិទ្ធិរបស់យើងក្នុងភៀក រងចំទ <t> ស្សន <avez> <tut> ាបន្តទៀតជាមួយគ្នានៅពីបន្តទៀតទាំងអស់គ្នាណាចាំកុំភ្លេច subscribe ម្នាក់មួយទៅដើម្បីទទួលបាននូវវីដេអូថ្មីថ្មីអរគុណច្រើនជម្រាបលា